ដឹងមូលហេតុហើយករណីឆេះផ្ទះមួយល្វែងក្នុងសង្កាត់ទួលទំពូងទី2 KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាមានករណីឆ្លងចរន្តអគ្គិសនីឆេះបន្ទប់ជាន់ទី1ក្នុងផ្ទះល្វែងមួយកន្លែងបណ្ដាលឲ្យខូចខាតស្ទើរទាំងស្រុងរួមសម្ភារៈមួយចំនួនផងដែរហេតុការណ៍ខាងលើនេះបង្កការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 10:40 នាទីព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024នៅចំណុចផ្ទះល្វែងមួយកន្លែងនៅតាមបណ្ដោយផ្លូវ167ក្នុងសង្កាត់ទួលទំពូងទី2ខណ្ឌចំការមនរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីម្ចាស់ផ្ទះបានប្រាប់ឲ្យដឹងថានៅមុនពេលកាត់ហេតុគាត់នៅជាន់ក្រោមកំពុងមើលក្រុមជាងជួសជុលផ្ទះខណៈនោះក៏មានផ្សែងហុយខ្មៅចេញពីបន្ទប់ជាន់ទី1ភ្លាមៗគាត់រត់ស្ទុះទៅយកបំពង់ពន្លត់ដើម្បីបាញ់ដែរប៉ុន្តែដោយសារផ្សែងច្រើនមិនអាចពន្លត់បានគាត់ក៏ប្រញាប់រីកាជូនសមត្ថកិច្ចមកអន្តរាគមន៍អគ្គិភ័យនេះបង្កឲ្យឆាប់ឆេះបន្ទប់ចំនួន1ស្ទើរទាំងស្រុងរួមនឹងម៉ាស៊ីនត្រជាក់មួយគ្រឿងនិងកុំព្យូទ័រចំនួន1ក្នុងនោះបានប្រើប្រាស់រថយន្តចំនួន7គ្រឿងមានរថយន្តកាយឡ័យបង្ការពន្លត់អគ្គិភ័យរបស់ស្នងការរាជធានីភ្នំពេញចំនួន5គ្រឿងនិងរថយន្តពន្លត់របស់ទីក្រុងកោះពេជ្រចំនួន2គ្រឿងបាញ់រហូតឲ្យរលត់ជាស្ថាពរចំពោះមូលហេតុសមត្ថកិច្ចបានសន្និដ្ឋានបណ្ដាលមកពីឆ្លងចរន្តអគ្គិសនី The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ